Okay, so today can we talk about the bằng hai period that you fix iPad keyboard របស់យើងដែលវាអត់យើងវាមានបញ្ហានៅពេលដែលយើងចុច key ខាងស្ដាំហើយខ្ញុំចុចអក្សរ J បើខ្ញុំចុចអក្សរខាងឆ្វេងគឺវាដើរធម្មតាអូខេម្ដងទៀតដើរធម្មតាប៉ុន្តែបើខ្ញុំចុចអក្សរខាងឆ្វេងនិងខាងស្ដាំពីត្រឹមអក្សរ J ទៅ U ក៏ដោយគឺវានឹងប្លែកហ្មងវាអត់ចាញ់ស្បែកតែលេខក៏អញ្ចឹងដែរលេខខាងឆ្វេងគឺវាដើរតែលេខខាងស្ដាំវាអត់ដើរតែវាដាក់បាយទៅជាអូសម៉ៅជាមួយនេះគឺជា trackpad នេះម៉ៅខ្ញុំនេះអញ្ចឹងបើខ្ញុំចុចខាងនេះគឺវានឹងទៅអូសម៉ៅវិញវានឹងទៅអូស trackpad នេះឥឡូវនោះនៅខាងក្រោមនេះមកគៀននេះហើយអញ្ចឹងហើយពេលខ្លះវាចេញទៅជាចម្លែកមែនតើអញ្ចឹងបញ្ហាហ្នឹងខ្ញុំព្យាយាមច្រើនរបៀបមែនតើព្យាយាមច្រើនរបៀបសម្បីតែឥឡូវសម្បីតែ trackpad ហ្នឹងក៏វាគាំងដែរជាប់មួយគ្នាហ្មងជួយអត់កើតទេហ្នឹងហើយឥឡូវជាប់អត់ទេចឹងរបៀបដែលខ្ញុំសាកចូលទៅ update នៅក្នុងsoftware ផង Logitech នេះជា software ដែលគេឲ្យយើង download នៅពេលដែលយើងទិញមកហ្នឹងហើយខ្ញុំ update ហើយនេះតែកន្លែងនេះវាចេញពណ៌ប្រផេះជ្រៀតការទេដោយសារនេះវាជ្រៀតការដោយសារយើង update ហើយតោះមកទៀតខ្ញុំចូលទៅកាន់iPad របស់ខ្ញុំហើយខ្ញុំចូលមកកន្លែង software updateក៏អត់មានដែរ iPad ខ្ញុំក៏ update ដូចរាល់ដែរប៉ុន្តែហេតុអីបានវាមានបញ្ហាហ្នឹងអញ្ចឹងចម្លើយដ៏ងាយបំផុតចូលមក accessibility ហើយកន្លែងនេះមាន option មួយជា option របស់ keyboard កន្លែងនេះ keyboard វាមាន full option អីច្រើនមែនតើអញ្ចឹងខ្ញុំសាកអស់ហើយពីមុននេះមានបញ្ហាអញ្ចឹងដែរដោយសារខ្ញុំ disable full keyboard access នេះទៅវាដោះស្រាយបញ្ហាបានចឹងបើសិនជាអានឹងធ្វើអញ្ចឹងឲ្យដោះស្រាយបានទៀតគឺយើងចូលមកកាន់កន្លែង touch ហើយនឹង assistive touch ហើយយើង turn off នេះកន្លែង touch នេះយើង turn off វាទៅបាត់ហើយឥឡូវយើងតេស្តម្ដងទៀតខ្ញុំទៅខាងស្ដាំគឺបានធម្មតាtrackpad ដើរធម្មតាលេខខាងស្ដាំក៏ដើរធម្មតាដែរចឹងឥឡូវគឺវាដើរធម្មតាទាំងអស់ក៏វាអត់មានបញ្ហាដែរចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងsee ហើយចឹងយើងជួបគ្នាក្នុងវីដេអូក្រោយបើសិនជាវីដេអូនេះជួយអ្នកនរគ្នាបានសូមជួយ like and subscribe ហើយយើងជួបគ្នាក្នុងវីដេអូក្រោយ bye bye Taking shots at the enemy I'm gonna make it to the top, leave a legacy If I got something to say, you better let me speak Turn it up a new degree, bitch, you ain't seen anything I pop off with the new rock Electronic, blow the sonic roof up I'm too honest when I take a few shots They're too toxic, need to take a new song And you cannot save me Cause I don't need saving It's everything I've been chasing all here for the taking Don't wanna test your luck with me I think I've had enough disease I'm sick of all the bad thoughts People who are half-nots You are not as tough as